collagen អត្ថប្រយោជន៍គឺជួយតកតងបញ្ហាសម្រស់ជួយតកតងបញ្ហាស្បែកដូចជាអ្នកមានបញ្ហាស្បែកស្ងួតអ្នកមានបញ្ហាដូចជាស្បែកសិននៃសំណើមអាឡែស៊ីស្បែកឬក៏ចង់ឲ្យស្បែកសស្រស់ថ្លាភ្លឺរលោងហើយយើងអាចប្រើជាប្រភេទ collagen បានហើយ collagen នេះមួយកំប៉ុងគឺមាន60គ្រាប់តម្លៃក្នុងមួយកំប៉ុង $25យើងទិញ2កំប៉ុងអស់50រៀលថែមជូនមួយកំប៉ុងបើថាទិញ2កំប៉ុងថែមជូនមួយកំប៉ុង